ជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះនាងខ្ញុំមានមុខម្ហូបមួយមុខទៀតហើយគឺឆាមាន់ឆាសាច់មាន់និងក្រូចញ៉ាំង៉ូវគ្រឿងផ្សំឆាមាន់និងក្រូចញ៉ាំង៉ូវមានដូចជានេះគឺជាសាច់មាន់នេះយើងបានកាប់រួចរាល់អស់ហើយបងប្អូននេះកាប់ជាដុំតូចៗមកបងប្អូនហើយក៏បានលាងទឹកអីក៏រួចរាល់អត់ដែរយើងបានសម្អាតស្អាតរួចរាល់អស់ហើយបងប្អូនសាច់មាន់ហ្នឹងហើយនេះគឺជាខ្ទឹមសចិញ្ច្រាំឲ្យម៉ត់បងប្អូនហើយនេះខ្ញុំច្រាំរួចជាស្រេចហើយបងប្អូននេះហើយនេះស្លឹកខ្ទឹមនេះក្រូចញ៉ាំង៉ូវហើយនឹងម្ទេសហើយក្រូចញ៉ាំង៉ូវនេះបងប្អូនឆ្កឹះក្របវាឲ្យអស់បងប្អូនព្រោះបើយើងអត់ឆ្កឹះក្របវាទេពេលយើងញ៉ាំទៅប៉ះក្របក្រូចហ្នឹងរវិញបងប្អូនអញ្ចឹងយើងឆ្កឹះក្របក្រូចឲ្យចេញឲ្យអស់ហ្នឹងទៅបងប្អូនហើយស្លឹកខ្ទឹមយើងក៏បានហាន់រួចរាល់អស់ដែរបងប្អូនអញ្ចឹងបន្តិចទៀតនេះយើងនឹងទៅចាប់ផ្ដើមធ្វើទាំងអស់គ្នាបងប្អូនមុនដំបូងយើងចាប់ផ្ដើមដាក់ខ្ទះឲ្យក្តៅសិនបងប្អូនឥឡូវខ្ទះហ្នឹងរៀងក្តៅដែរហើយបងប្អូននឹងខ្ញុំចាប់ផ្ដើមចាក់ខ្លាញ់ហ្នឹងយើងលីងសាច់មាន់តាមយើងរៀងក្តៅបន្តិចយើងចាក់សាច់មាន់ចូលលីងសិនបងប្អូនសាច់មាន់ហ្នឹងយើងកុំឲ្យវាទៅខែលីងឲ្យវាស្ងួតទឹកសិនលីងឲ្យវាសាច់ក្រៀមបន្តិចឲ្យសាច់មាន់ហ្នឹងវាក្រៀមហ្នឹងឯងហើយវាស្ងួតទឹកតិចចាំទៅចាប់ផ្ដើមឆាវាអញ្ចឹងយើងវិញខ្ញុំបងប្អូនលីងឲ្យស្ងួតតិចហើយសាច់មាន់យើងបានស្ងួតទឹកហើយបងប្អូនហើយចាប់ដើមដួសដាក់ចានសិនទៅដាក់ខ្ទះឲ្យក្តៅបងប្អូនទៅយើងក្តៅហើយឥឡូវចាក់ខ្លាញ់ដាក់ខ្ទឹមសពុលខ្ទឹមហើយនឹងម្ទេសបងប្អូនជួយចិត្តហោដាក់ម្ទេសច្រើនហើយតែបងប្អូនហត់ទៅសម្រាប់ខ្ញុំខ្ញុំជួយចិត្តហោវិញប៉ុណ្ណឹងចូលវិញទៅហើយចាប់ដើមដាក់មួយចូលហើយទឹកត្រីចា
Một ăn lấy bơ no ở đây là hai món thịt làm ngày với ban chén này tối mình sẽ đặt sập tinh tế bớt từ cream sắc riêng ấy bọn ôn đặt thay tới được thịt là master với thay cream ấyสำหรับในเครื่องหมอมให้การในเครื่องผิวดูตัวเอาให้ลำโอนจังหวะหกนี้บางจะอันนั้นลำโอน